tới vô à đơm ចំពោះកំជ្រួចប្រភេទនេះគឺមួយដុំមាន3ដើមមួយដើមអាចបាន5គ្រាប់ហើយកម្លាំងគឺលឺខ្លាំងហើយបានខ្ពស់ល្អហើយចំពោះរបៀបបាញ់គឺយើងមានទ្រុងដែកបែបនេះហ្នឹងហើយប្រយបើសិនជាអត់មានយើងចងបញ្ឈរឲ្យជាប់អានឹងហាមកាន់ដៃគឺយើងចងបញ្ឈរជាមួយអ្វីមួយឲ្យជាប់ចូលទៅលឺហើយដុតបាញ់បាន